ឡូបាទ សូមជម្រាបសួរសាជាថ្មី។ បាទ ឥឡូវក្រុមការងាររបស់យើងដែលដឹកនាំដោយអាដាមជាងជំនី និងលោកវិស្វណ្ណរា បាទ បានអញ្ជើញមកដល់ទីក្រុង Hilliard នៅក្នុងរដ្ឋ Ohio។ ហើយយើងមើលហើយ នេះគឺជាសកម្មភាពនៃសមាជិកសមាជិកាដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិ ហើយពួកគាត់បានជួបជុំគ្នានៅគេហដ្ឋានមួយដែលមាន និយាយទៅគឺនៅកដាវាស្រែ តែគួរឲ្យសប្បាយ។ យើងអាចឃើញហើយ បងប្អូនអាចឃើញសកម្មភាពពួកគាត់ហើយ គឺយើងមើលគឺវាស្រែដ៏មានសោភ័ណភាពស្អាត។ បាទ មើលនៅជុំវិញខាងក្រោយក្នុងខ្ញុំបាទនឹង បាទ ហើយដីធំទូលាយ ហើយផ្ទះនៅស្រុកនេះអត់ដូចនៅកាលីហ្វ័រញ៉ាយើងទេ គឺគេអត់ធ្វើរបងទេ គឺគេអត់មានរបងព័ទ្ធជុំវិញទេ។ បាទ ឥឡូវយើងមើលនោះ គឺជាខាងក្រោយខ្ញុំបាន គឺជាឡានរបស់សកម្មជនយើងដែលគាត់បើកមកជួបជុំគ្នានៅទីនេះ ដោយណាត់យកគេអាឋានមួយនេះ ដើម្បីមកជួបជុំគ្នា ដើម្បីស្ដាប់ពីការសន្ទនាគ្នាទៅវិញទៅមក និងសារនយោបាយរបស់អាដាមនិងលោកវិស្វរា។ ទីទៀតពួកគាត់នឹងជួបជុំគ្នា ដើម្បីឆ្លើយឆ្លងការសួរដេញដោល និងរៀបរាប់ពីស្ថានភាពនយោបាយនៅស្រុកយើងជូនដល់ពួកគាត់ស្ដាប់។ បាទ យើងនឹងតាមដានសកម្មភាព ហើយខ្ញុំនឹងផុសព័ត៌មានទៀត ដើម្បីជូនបងប្អូនទាំងអស់ឲ្យបានជ្រាបដឹងពីសកម្មភាពរបស់គណៈបក្សប្រជាជាតិយើងនៅក្នុងរដ្ឋអូហាយ៉ូ ដែលកំពុងតែមកធ្វើសកម្មភាពនៅទីនេះ។ បាទ យើងមើល បាទ ហើយនេះគឺអាដាមជាមចន្ទនីនៅក្រោយខ្នោះខ្ញុំ។ បាទ នេះគាត់កំពុងតែនិយាយទេហ្វូន។ បាទ ឃើញនេះ គឺគាត់កំពុងតែនិយាយទេហ្វូន បាទ មិនដឹងនិយាយមួយណាទេ។ បាទ នេះគាត់ដាក់មកហើយ។ អូខេ បាទ សូមជម្រាបលា។ បាទ សូមជម្រាប ហើយនឹងសន្យាជួបគ្នាជាសាជាថ្មីម្ដងទៀត ទីខ្ញុំបង្ហោះព័ត៌មានថែមទៀត។ បាទ សមាជិកគណៈបក្សសង្គ្រោះជាតិ ប្រាជ្ញាក្មេងគ្នាសាមគ្គីគ្រប់នានា សង្គ្រោះបំរើការពារកម្ពុជា ហើយយើងរួមគ្នាទាមទារសិទ្ធិសេរី ឯករាជ្យ បូរណភាព អធិបតេយ្យ ខ្មែរប្រុសស្រីប្ដូរផ្ដាច់ថែរក្សា មិនឲ្យបរទេសឈានពៀនមកត្រួតត្រាសម្បត្តិដូនតា ធនធានជាតិខ្មែរ។ ព្រះអាទិត្យរះពន្លឺកម្ពុជា ខ្មែរអាចព្រៀបគ្នាដោះស្រាយបញ្ហានយោបាយ សេដ្ឋកិច្ច សង្គម អហិង្សា សិលធម៌ថ្លៃថ្លា ជាភាពរុងរឿងដីយើង គូជាភូផលយើង ខ្មែរក្រោកឡើងសងគ្រោះជាតិខេមរា បោះឆ្នោតឲ្យចំ ផ្ដល់អំណាចជូនប្រជា ដើម្បីកម្ពុជារួមរួចសេងសា។